ចាប់ប្រិមត្តរទស្សនិកជនជាទីគោរពនឹងជាទីមេត្រីចំណន្តសម្ញើញតํานានទស្សនានៅព័ត៌មានកសិកម្មវិញម្ដងចាសម្រាប់ព័ត៌មានជាដងនេះគឺកសិករនៅខាងខេត្តរតនគិរីនាំគ្នាដាំរែកកានឡើងចំនួន 104 ហិកតាពីមុនគេធ្លាប់តែឃើញដំណាំរែកភាគច្រើនមាននៅក្នុងខេត្តកំពតនិងខេត្តកំពង់ចាមតែប៉ុណ្ណោះប៉ុន្តែសប្តាហ៍នេះនៅខេត្តរតនគិរីក៏មានកសិករនាំគ្នាដាំរែកដែរ ហើយកាន់តែច្រើនឡើងទៀតផងដោយសារតែមានទីផ្សារល្អលោកសាស្ត្រាចារ្យប្រធានមន្ទីរកសិកម្មខេត្តរតនគិរីបានបញ្ជាក់ដឹងថាបច្ចុប្បន្នដំណាំរែកនៅខេត្តរតនគិរីកំពុងកើនឡើងជារៀងរាល់ឆ្នាំពីព្រោះមានដំណើរការពីក្រៅប្រទេសមកជាវកាន់តែច្រើនលោកប្រធានមន្ទីរកសិកម្មខេត្តបន្តថាមកទល់នឹងពេលនេះខេត្តរតនគិរីមានចំការដំណាំរែកប្រមាណ104ហិកតានៅក្នុងនោះ78%កំពុងផ្ដល់ផល ខណៈដែលឆ្នាំមុនមានតែទួចតែប៉ុណ្ណោះចំណែកគុណភាពម្រេចខេត្តរតនគិរីវិញមានគុណភាពល្អដូចគ្នាទៅនឹងម្រេចខេត្តដទៃដែរដោយតម្លៃម្រេចនៅលើទីផ្សារបច្ចុប្បន្នគឺតម្លៃ $6/kg សម្រាប់ម្រេចស្ងួតលោកបន្តទៀតថា កសិករខេត្តរតនគិរីដែលទទួលបានទិន្នផលល្អលើដំណាំរិចនេះអាស្រ័យដោយពួកគាត់ចេះជ្រើសរើសពូជដាំបានល្អនិងចេះបច្ចេកទេសទៅលើការថែទាំហើយសម្រាប់ទិន្នផលនៅឆ្នាំនេះត្រូវបានគេប៉ាន់ស្មានថាមានចំនួន 60 តោនប្រមាណនេះនឹងបន្តកើនឡើងទៀតដែលអាចនាំចេញលក់ទៅក្រៅប្រទេសថែមទៀត ចាសជាបន្តសូមនាំអារម្មណ៍ប្រិមត្តរទស្សនិកជនតាមដានទស្សនានៅដំណាំពោតក្រហមវិញម្ដងដំណាំពោតក្រហមគឺជាដំណាំយុទ្ធសាស្ត្រមួយសម្រាប់ខេត្តប៉ៃលិនប្រជាពលរដ្ឋខេត្តប៉ៃលិនមានការនិយមដាំពោតក្រហមផងដែរបន្ទាប់ពីដំណាំដំឡូងមីដែលមានប្រជាពលរដ្ឋច្រើនលើលប់ដាំដំឡូងនៅក្នុងខេត្តប៉ៃលិនដោយសារពួកគាត់យល់ឃើញថាដំណាំដំឡូងមីទទួលបានទិន្នផលខ្ពស់ជាងដំណាំពោតក្រហម នៅរដូវដើមដីឆ្នាំ2013នេះប្រជាពលរដ្ឋខេត្តប៉ៃលិនបានដាំដំណាំពោតក្រហមលើផ្ទៃដី 17,453 ហិកតានិងទទួលបានទិន្នផលជាមធ្យម 4.5 តោននៅក្នុងមួយហិកតានៅក្នុងខែកក្កដាឆ្នាំ 2013នេះប្រជាពលរដ្ឋខេត្តប៉ៃលិនកំពុងមានការមមាញឹកនៅក្នុងការប្រមូលផលពោតក្រហមសម្រាប់រដូវដាំដីឆ្នាំ 2013 នៅរដូវដាំដីឆ្នាំ2013នៅក្នុងខេត្តប៉ៃលិនដំណាំពោតក្រហមទទួលបានទិន្នផលខ្ពស់ជាងដាំដីឆ្នាំ2012ដែលសារឆ្នាំនេះមានភ្លៀងធ្លាក់ច្រើនគួរសមប៉ុន្តែក៏មានភាពរាំងស្ងួតនៅពេលដែលដាំដំបូងគឺនៅក្នុងខែមីនាខែមេសានិងឲ្យដំណាំរបស់ប្រជាពលរដ្ឋយើងខូចខាតអស់មួយចំនួនផងដែរ ប្រជាពលរដ្ឋដែលគាត់ដាំដំណាំពោតក្រហមមានមោទនភាពចំពោះផលដំណាំរបស់គាត់សម្រាប់រដូវដាំដៃនេះហើយពួកគាត់សង្ឃឹមថាទីផ្សារពោតនឹងមានលក្ខណៈប្រសើរគួរបញ្ជាក់ផងដែរថាបើយោងទៅតាមរបាយការណ៍របស់ក្រសួងកសិកម្មបាននិដឹងថាផ្ទៃដីដាំដំណាំរំសំនិងដំណាំឧស្សាហកម្មស្របទូទាំងប្រទេសសម្រាប់ឆ្នាំ 2012 សម្រាប់ដាំដុះបានលើផ្ទៃដីប្រមាណ9,180 ហិកតា កាន់លឹកឆ្នាំមុន 6.5% និងបរិមាណផលសរុបក៏មានការកើនឡើងផងដែរគឺកើនពី 9.93 លានតោននាឆ្នាំ 2011 ដល់ 10.85 លានតោននាឆ្នាំ 2012 ចាចំណែកការដោះស្ទូងទូទាំងខេត្តកណ្ដាលគឺប្រកបទៅដោយភាពរលូនបើទោះបីជាមានភ្លៀងធ្លាក់តិចតួចក៏ដោយ
ចាប់តាំងពីដើមរដូវវស្សាមកដល់ពេលបច្ចុប្បន្ននេះអំណោយផលទឹកភ្លៀងល្អបង្គួក៏ប៉ុន្តែតំបន់មួយចំនួនមិនបានទទួលទឹកភ្លៀងគ្រប់គ្រាន់ដែលជាហេតុធ្វើឲ្យការងារបង្កបង្កើនផលស្រូវចាស់គឺត្រូវអនុវត្តយឺតយ៉ាវជាងឆ្នាំកន្លងមក ជាស្ដែងដូចជានៅស្រុកស្អាងពញាឮអង្គស្នួលមកកំពូលលវាអែមកណ្ដាស្ទឹងនិងស្រុកគិនស្វាយលក្ខណៈធម្មជាតិទឹកភ្លៀងបរិមាណស្របគឺចំនួន 6.6 ហិកតាបើយោងតាមរបាយការណ៍បូកសរុបលទ្ធផលការងារបង្កបង្កើនផលរដូវវស្សាឆ្នាំ2013-2014របស់មន្ទីរកសិកម្មខេត្តកណ្ដាលបានឲ្យដឹងថា លើការស្ទូងនិងព្រោះស្របចំនួន16,986ហិកតាស្មើនឹង41%នៃផែនការស្រូវស្រាលចំនួន9,586ហិកតានៅក្នុងនោះបង្កើនរដូវ4,647ហិកតាកណ្ដាល4,307ហិកតាចំការ1,507ហិកតានិងស្រូវឡើងទឹក62ហិកតា បាទប្រៀបធៀបទៅនឹងរយៈពេលដូចគ្នានៅឆ្នាំ2012-2013យឺតជាង3,469ហិកតាស្របទៅដីប្រមូលផលគឺមានចំនួន6,247ហិកតាបរិមាណផលចំនួន20,4,365ហិកតាដោយទិន្នផលមធ្យម3,647ហិកតាចាគឺដោយទិន្នផលមធ្យមនឹងគឺចំនួន3,647តោននៅក្នុង1ហិកតា ចាសសម្រាប់ព័ត៌មានកសិកម្មដែលនាងខ្ញុំទៅតាមបានជម្រាបជូននៅពេលនេះចប់តែប៉ុណ្ណេះជាបន្តសូមអញ្ជើញតាមដានទស្សនានៅព័ត៌មានសេដ្ឋកិច្ចនាពេលបន្តិចទៀតនេះ